ហេឡូសួស្តីបងប្អូនដល់គ្នាឥឡូវនេះខ្ញុំសួរខ្លួនមកជិះមីពេលដល់បងប្អូនគាត់ថាជិះមីពេលមកពេញភ្លាមគឺថានេះដល់វាស្ត្រីមីផ្ទះម្ដងឯនេះកំពើខ្ញុំក៏កំងចង់ញ៉ាំសាច់ជ្រូកអញ្ឆែមញាត់ជាមួយពេញប៉ោះជៀនគាត់ទៅលឺម៉ាក់ម៉ៅសាឡាគីបានទៅគាត់ថាតាមទៀមមកដល់ថាម៉ាក់ចាំអូនជួយគឺជួយហើពេញប៉ោះជួយហើសាជាវាថាចេះចំណាប់ហ្មងគំពើខ្ញុំហ្នឹងណា ចាសម្រាប់បងប្អូនដែលមានកូនតូចៗយល់ថាគាត់អត់តន់ចេះតាពីញ៉ាំកាមីនេះទាំងមូលហ្មងអញ្ចឹងបងប្អូនអាចធ្វើដោយឲ្យវាចេះបានដូចថាយើងយកប្រូបាយតិកកាមីនេះយកមកហាន់វាជាទូទូដាក់លាជាមួយយ៉ាអួញ៉ាំអញ្ចឹងក៏បានដែរឬក៏មួយក៏យើងលាជាមួយអីដែលគាត់ចូលចិត្តញ៉ាំហ្នឹងឲ្យគាត់ញ៉ាំដល់បងប្អូនឲ្យជួយបកកោរសជាតិកាន់តែឆ្ងាញ់ហើយបើឲ្យវានេះចូលចិត្តញ៉ាំហ្មងជាមួយយ៉ាអួប្រូបាយតិកក